ក្រោយពីភាពជោគជ័យនៃបេសកកម្ម Apollo ទី8ដែលបានធ្វើដំណើរទៅដល់ផ្នែកងងឹតនៃឋានព្រះចន្ទរួចមក NASA ក៏នៅតែបន្តការធ្វើតេស្តសាកល្បងសមត្ថភាពនៅក្នុងការចុះចតរបស់យាននៅលើឋានព្រះចន្ទជាបន្តបន្ទាប់នៅក្នុងបេសកកម្ម Apollo ទី9នោះវិញមានគោលដៅនៅក្នុងការធ្វើតេស្តសមត្ថភាពអវកាសយានិកសមត្ថភាពយាននិងការត្រួតត្រងជីវិតនៅក្នុងការបង្ហោះ Rocket Saturn V ធ្វើតេស្តសមត្ថភាពនៃយាន Lunar Module ជាមួយនឹងសមត្ថភាពនៅក្នុងការគ្រប់គ្រងយានអវកាសរបស់អវកាសយានិកបន្ទាប់មកធ្វើការសមនិងត្រៀមខ្លួននៅក្នុងការដោះស្រាយបញ្ហាផ្សេងៗដែលអាចកើតមានជាយថាហេតុនៅពេលដែលបំពេញបេសកកម្មនិងចុងក្រោយនោះធ្វើការវាយតម្លៃសមត្ថភាពនៃយានអវកាស Command and Service Module និងយាន Lunar Module តើវាអាចប្រើប្រាស់បានដែរឬទេនៅក្នុងបេសកកម្ម Apollo ទី9នេះគឺជាបេសកកម្មដែលស្ថិតនៅក្នុងគន្លងគោចរកម្រិតទាបរបស់ផែនដីរបស់យើងតែប៉ុណ្ណោះដែលបេសកកម្មនេះប្រកបដោយអវកាសយានិកចំនួន3រូបគឺលោក James McDavid ដែលជា Commander និងធ្លាប់ធ្វើជា Command Pilot នៅក្នុងបេសកកម្ម Gemini ទី8ហើយអវកាសយានិកទី2នោះគឺលោក Dale Scott ដែលមានតួនាទីជា Command Module Pilot ហើយគាត់ក៏ធ្លាប់បានធ្វើជា Pilot នៅក្នុងបេសកកម្ម Gemini ទី8ផងដែរហើយអវកាសយានិកចុងក្រោយនោះគឺលោក Rusty Swiker ដែលមានមុខងារជា Lunar Module Pilot ដូច្នេះនៅក្នុងថ្ងៃទី3ខែមីនាឆ្នាំ1969នោះរ៉ុកកែត Saturn V ក៏ត្រូវបានបង្ហោះនិងនាំយកអវកាសយានិកទាំង3ចេញទៅអវកាសនៅក្នុងបេសកកម្មនេះបានបំពេញបេសកកម្មនៅលើអវកាសចំនួន10ថ្ងៃដែលមានគោលបំណងសំខាន់នោះគឺការធ្វើតេស្តសមត្ថភាពនៃយាន Lunar Module គួររំលឹកផងដែរថាយាន Apollo ត្រូវបានបែងចែកជាពីរផ្នែកគឺ Command and Service Module ដែលត្រូវបានបង្កើតឡើងនៅក្នុងគោលបំណងនាំយកនៅអវកាសយានិកទៅកាន់គន្លងគោចរនៃឋានព្រះចន្ទនិងវិលត្រឡប់មកផែនដីវិញហើយផ្នែកទីពីរនោះគឺ Lunar Module ដែលមានមុខងារនៅក្នុងការចុះចតនៅលើផ្ទៃនៃឋានព្រះចន្ទតែសម្រាប់បេសកកម្ម Apollo ទី9នេះអវកាសយានិកបានធ្វើការដាក់ឈ្មោះហៅក្រៅរបស់យានទាំងពីរនោះថា Command and Service Module ហៅថា Gundrop និង Lunar Module ហៅថា Spider ដោយសារតែរូបរាងនៃយានទាំងពីរនេះដូចទៅនឹងអ្វីដែលពួកគាត់បានដាក់ឈ្មោះឲ្យនោះនៅក្នុងថ្ងៃដំបូងនៃបេសកកម្មនៃ Apollo ទី9នេះដំណើរការមានភាពល្អប្រសើរហើយមានការភ្ជាប់នៅយានទាំងពីរនេះប្រកបដោយភាពជោគជ័យនៅក្នុងការព្យាយាមជាលើកដំបូងដោយយាន Command and Service Module បានធ្វើការបញ្ឆេះម៉ាស៊ីន2ទៅ3ដងដើម្បីធ្វើការភ្ជាប់ជាមួយនឹងយាន Lunar Module ហើយនៅក្នុងថ្ងៃទី4នៃបេសកកម្មនេះ NASA ចង់ឲ្យអវកាសយានិកបំពេញនៅ Spacewalk ប្រសិនបើដំណើរការនៃការភ្ជាប់នៃយានទាំងពីរនោះមិនដំណើរការដោយប្រក្រតីនោះទេហើយនៅក្នុងថ្ងៃទី5មានការធ្វើការផ្ដាច់នៃយាន Lunar Module ចេញពីយាន Command and Service Module ហើយលោក James McDavid និងលោក Rusty Swiker ជាអ្នកគ្រប់គ្រងយាន Lunar Module ហើយធ្វើការហោះចេញឆ្ងាយពីយាន Command and Service Module ប្រមាណជា160គីឡូម៉ែត្រនៅក្នុងដំណាក់កាលនៃការសាកល្បងនៃយាន Lunar Module នេះមានការធ្វើតេស្តសមត្ថភាពនៃយានអវកាសនៅក្នុងការហោះឡើងរបស់យាននេះហើយដំណើរការនៃការធ្វើតេស្តនេះមានភាពល្អឥតខ្ចោះហើយយាន Lunar Module នេះបានធ្វើការភ្ជាប់ជាមួយនឹង Command and Service Module ប្រកបដោយសុវត្ថិភាពវិញយាន Apollo ទី9នេះស្ថិតនៅក្នុងគន្លងគោចររបស់ផែនដីរហូតដល់ថ្ងៃទី13ហើយបានធ្វើការចុះត្រឡប់មកផែនដីវិញរួចធ្លាក់ចូលទៅក្នុងមហាសមុទ្រអាតឡង់ទិកដែលស្ថិតនៅចម្ងាយប្រមាណជា5គីឡូម៉ែត្រពីកប៉ាល់ជួយសង្គ្រោះហើយបេសកកម្ម Apollo ទី9បានធ្វើឲ្យយើងមានទំនុកចិត្តថាយាន Lunar Module មានដំណើរការល្អឥតខ្ចោះនៅក្នុងអវកាសហើយសម្រាប់នៅក្នុងឆ្នាំ2019នេះវិញគឺជាគម្រប់ខួបទី50នៃបេសកកម្ម Apollo ទី9ហើយយាន Command and Service Module នេះត្រូវបានគេរក្សាទុកនៅ The San Diego Air and Space Museum ហើយ Lunar Module ត្រូវបានដុតបំផ្លាញនៅក្នុងស្រទាប់បរិយាកាសរបស់ផែនដីរបស់យើងដូច្នេះទោះបីជាបេសកកម្ម Apollo ទី9មើលទៅជាបេសកកម្មមួយដែលមិនគួរឲ្យចងចាំក៏ដោយចុះប៉ុន្តែ Apollo ទី9គឺជាដំណាក់កាលមួយដែលសំខាន់នៅក្នុងការធ្វើដំណើរទៅកាន់ឋានព្រះចន្ទ